កញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់តំណែងជានាយករដ្ឋមន្ត្រីបាន32ឆ្នាំហើយមកដល់ខែមករាឆ្នាំ2017នេះលោកហ៊ុនសែនស្ថិតនៅក្នុងចំណោមនាយករដ្ឋមន្ត្រីកំពុងកាន់តំណែងយូរជាងគេនៅលើពិភពលោកតើលោកហ៊ុនសែនមានបុគ្គលិកលក្ខណៈបែបណានិងកត្តាអ្វីខ្លះដែលជួយឲ្យលោកកាន់អំណាចបានយូរនោះក្នុងខួប32ឆ្នាំរបស់លោកហ៊ុនសែនលោកជីវិតាមានបទវិភាគមួយពិនិត្យមើលបុគ្គលិកលក្ខណៈនយោបាយរបស់នាយករដ្ឋមន្ត្រីកម្ពុជារូបនេះក្នុងចំណោមមេដឹកនាំដែលមិនមែនខ្សែរាជវង្សលោកហ៊ុនសែនស្ថិតក្នុងចង្កោមមេដឹកនាំកំពុងកាន់អំណាចចំនួន44រូបយូរជាងគេលើពិភពលោកក្នុងចំណោមមេដឹកនាំ44រូបនោះលោកស្ថិតក្នុងលំដាប់លេខ7ខាងកាន់តំណែងយូរជានាយករដ្ឋមន្ត្រីដែលមានរយៈពេល32ឆ្នាំគិតមកដល់ដើមឆ្នាំ2017នេះចំណែកមេដឹកនាំជាប់លំដាប់លេខ1ខាងកាន់អំណាចយូរជាងគេបំផុតនៅលើលោកនេះគឺប្រធានាធិបតីប្រទេសខាមរូននៃទ្វីបអាហ្វ្រិកលោកផលវីយ៉ាដំបូងជានាយករដ្ឋមន្ត្រីហើយបច្ចុប្បន្នជាប្រធានាធិបតីលោកផលវីយ៉ាគឺជាមេដឹកនាំកំពុងស្ថិតក្នុងតំណែងរយៈពេល42ឆ្នាំស្រដៀងគ្នានឹងកម្ពុជាដែរក្រុមការដឹកនាំរបស់លោកផលវីយ៉ារាល់ការបោះឆ្នោតនៅក្នុងប្រទេសខាមរូនត្រូវបានបកប្រឆាំងនឹងប្រទេសលោកខាងលិចចោទថាតែងកើតមានភាពមិនប្រក្រតីនឹងការលួចសម្លាប់ឆ្នោតពីកូនទាហានខ្មែរក្រហមខ្លាយទៅជានាយករដ្ឋមន្ត្រីក្នុងវ័យអាយុ32ឆ្នាំលោកហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីវ័យក្មេងជាងគេនៅលើពិភពលោកនៅក្នុងឆ្នាំ1985ជានាយករដ្ឋមន្ត្រីប៉ុន្តែមានអំណាចខ្លាំងជាងស្ដេចផែនដីលោកហ៊ុនសែនមានឈ្មោះដើមថាហ៊ុនប៊ុនណាល់លោកប្ដូរមកឈ្មោះហ៊ុនសែននៅឆ្នាំ1972គឺបន្ទាប់ពីលោកចូលរួមជាមួយចលនាទ័ពព្រៃខ្មែរក្រហមបាន2ឆ្នាំអ្នកស្រាវជ្រាវនិងអ្នកឃ្លាំមើលស្ថានភាពនយោបាយកម្ពុជាមួយចំនួនយល់ឃើញស្រដៀងគ្នាថាលោកហ៊ុនសែនជាអ្នកនយោបាយខ្មែរដ៏ពូកែម្នាក់ដែលមានសពគ្រប់លោកឆ្លាតឆ្លៀសវៃជឿជាក់ចរិតជាអ្នកប្រយុទ្ធពោពេញទៅដោយកលយុទ្ធល្បិចស្នៀតចរិតឆាវឆាវហិង្សាអាត្មានិយមចិត្តមុតដាច់ខាតអោបក្រសោបបំបាយបំបាក់ដើម្បីគ្រប់គ្រងជាដើមកត្តាចម្បងមួយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ថិតក្នុងអំណាចកំពូលគ្មានគូប្រៀបបានជាង3ទសវត្សរ៍មកនេះអាចមកពីលោកមានចរិតមិនខ្លាចញញើតឬរួញរាក្នុងការកំចាត់ចោលនៅគូប្រជែងរបស់លោកអ្វីដែលជាឧបសគ្គទោះស្ថិតក្នុងតម្លៃណាក៏ដោយលោកមិនទុកឲ្យនៅរាំងផ្លូវរបស់លោកឡើយហើយដើម្បីសម្រេចគោលដៅរបស់លោកលោកមិនស្ទាក់ស្ទើរទេក្នុងការប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់អ្វីដែលសំខាន់គឺលទ្ធផលឯនោះទេលោកហ៊ុនសែនទទួលបានរហស្សនាមថាជាបុរសខ្លាំងបន្ទាប់ពីលោកបានផ្ដួលរំលំឬកាច់បំផាក់ថ្មងសត្រូវនយោបាយរបស់លោករាប់ចាប់តាំងពីឥសរជនសំខាន់ៗក្នុងជួរបកប្រជាជនកម្ពុជារហូតដល់ស្ដេចផែនដីក្នុងជីវិតនយោបាយរបស់លោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលនាំឲ្យពលរដ្ឋកម្ពុជានិងសហគមន៍អន្តរជាតិស្គាល់និងចាប់អារម្មណ៍មកលើលោកព្រឹត្តិការណ៍ប្រវត្តិសាស្ត្រទី1គឺនៅពេលលោកដឹកនាំកម្លាំងទៅចាប់ខ្លួនលោកប៉ែនសុវណ្ណនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានៅចុងឆ្នាំ1981ដែលពេលនោះកម្ពុជាស្ថិតក្រោមការគ្រប់គ្រងរបស់កងទ័ពវៀតណាមព្រឹត្តិការណ៍លេចធ្លោបន្ទាប់មកគឺអ្នកនយោបាយវ័យក្មេងពូកែវោហារសាស្ត្ររូបនេះតំណាងឲ្យកម្ពុជាជួបចរចាជាមួយសម្ដេចព្រះនរោត្តមសីហនុតំណាងឲ្យអ្នកតស៊ូនៅក្នុងចុងទសវត្សរ៍ឆ្នាំ80នៅប្រទេសបារាំងឈានដល់បង្កើតបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅឆ្នាំ1991និងការបោះឆ្នោតតំណាងរាស្ត្រនៅឆ្នាំ1993អ្នកនយោបាយវ័យក្មេងរូបនេះមិនត្រឹមតែពូកែគំរាមកំហែងគេឯងទេប៉ុន្តែលោកថានទាំងពូកែលួងលោមនិងប្រើប្រាស់មនុស្សទៀតផងនៅក្នុងពេលតែមួយបើទោះជាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតឆ្នាំ1993ក៏ដោយក៏លោកហ៊ុនសែនអាចប្រើប្រាស់សម្ដេចព្រះនរោត្តមសីហនុបានជោគជ័យក្នុងការប្រឆាំងអាញាធិបតេយ្យអ៊ុនតាក់ដែលគ្រប់គ្រងការបោះឆ្នោតនៅពេលនោះភិតភ័យនឹងការគំរាមរបស់គណៈបកប្រជាជនកម្ពុជាដែលប្រកាសបំបែកខេត្តទាំង7នៅភូមិភាគបូព៌ាឲ្យទៅជារដ្ឋមួយផ្សេងទៀតសម្ដេចឪសុកចិត្តប្រឆាំងអាញាធិបតេយ្យអ៊ុនតាក់ចែកអំណាចស្មើគ្នារវាងគណៈបរិជានិយមហ៊ុនសែនពេជ្រនិងគណៈបកប្រជាជនកម្ពុជាបង្កើតរដ្ឋាភិបាលថ្មីមួយដែលមាននាយករដ្ឋមន្ត្រី2រូបគឺសម្ដេចក្រុមព្រះនរោត្តមប្រណរិទ្ធជានាយករដ្ឋមន្ត្រីទី1និងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2រដ្ឋាភិបាលក្បាល2រួមមិនបានយូរ
នៅពេលលោកហ៊ុនសែននាយករដ្ឋមន្ត្រីទី2ទម្លាក់សម្ដេចក្រុមព្រះនរោត្តមរណរដ្ឋពីនាយករដ្ឋមន្ត្រីទី1តាមរយៈរដ្ឋប្រហារបង្ហូរឈាមនៅថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1៦៧នៅមុននឹងក្រោយរដ្ឋប្រហារគណៈបក្សរាជានិយមហ៊ុនសែនប្រៃលោកហ៊ុនសែនបំបីចេញជាច្រើនជំរាបឈ្លោះគ្នាគ្មានទីបញ្ចប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ពូកែប្រាវិធីលួងលោមដោយផ្ដល់មុខតំណែងនិងអំណាចបុណ្យស័ក្តិ ដល់អ្នកដែលធ្លាប់ជាគូសត្រូវឬគូប្រជែងនយោបាយជាមួយលោកតារាអិសរៈជនទាំងនោះដើរតាមលោកឬនៅស្ងៀមមិនស្រដីលោកនាយករដ្ឋមន្ត្រីហៅវិធីនេះថាជាវប្បធម៌ចៃរំលែកប៉ុន្តែអ្នកសង្កេតការហៅវិធីនេះថាជាការសូកប៉ាន់ចរិតនយោបាយមួយផ្នែករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានភាពស្រដៀងគ្នានឹងមេដឹកនាំចិនលោកតេងសៀវភីងមានទ្រឹស្ដីមួយថាមិនថ្មីទេ ឆ្មាពណ៌សក៏បានពណ៌ខ្មៅក៏បានហើយតែវាចាប់កណ្ដុលសម្រាប់លោកហ៊ុនសែនកន្លងមកលោកហាក់ដូចជាមិនទាស់ទេទោះជាអ្នកទាំងនោះជាខ្មែរក្រហមនិយមក្តីឬជានិយមក្តីឬសនសានិយមក្តីនរណាអិសរជនទាំងនោះមានប្រយោជន៍ដល់លោកលោកប្រាទាំងអស់ហើយករណីខ្លះនៅឲ្យតែស្ងៀមចាំតែហូបប្រាក់ខែក៏លោកទុកឲ្យមករស់ដែរប៉ុន្តែបើប្រឆាំងនឹងលោកឬមិនធ្វើតាមលោកវិញ លោកមិនទុកមុខឲ្យទេបើទោះជាអ្នកនោះជាមេរបស់លោកក្តីឬជាស្ដេចផែនដីក្តីនៅខែកក្កដាឆ្នាំ2004បន្ទាប់ពីព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុយាងទៅប្រទេសកូរ៉េខាងជើងដោយព្រះអង្គកិច្ចចេញពីការចុះហត្ថលេខាលើសេចក្តីព្រៀងច្បាប់ធម្មនុញ្ញបន្ថែមតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីក៏បានស្នើទៅប្រធានគណៈបកប្រជាជនកម្ពុជាលោកជាស៊ីម ដែលជាប្រមុខរដ្ឋស្ដីទីឲ្យចុះហត្ថលេខាប៉ុន្តែលោកជាស៊ីមបដិសេធមិនចុះហត្ថលេខាទៀតដើម្បីសម្រេចបំណងរបស់ខ្លួនលោកនាយករដ្ឋមន្ត្រីក៏បានប្រើធរក្តៅដោយបញ្ជូនកម្លាំងប៉ូលីសទៅព័ទ្ធផ្ទះលោកជាស៊ីមបង្ខំឲ្យចាកចេញទៅក្រៅប្រទេសមួយរយៈដើម្បីបើកឱកាសឲ្យលោកញឹកប៊ុនឆៃដែលជាអនុប្រធានរដ្ឋសភាអាចក្លាយជាប្រមុខរដ្ឋស្ដីទីហើយចុះហត្ថលេខាលើសេចក្តីព្រៀងច្បាប់ធម្មនុញ្ញបន្
ដែលមានការបោះឆ្នោតជ្រើសរើសមេខ្លួនឯងនោះគឺតតែងឡើងដើម្បីតម្រូវឲ្យរដ្ឋសភាបោះឆ្នោតជ្រើសរើសសមាជិកភាពក្បាលម៉ាស៊ីនដឹកនាំរដ្ឋសភានិងគណៈរដ្ឋមន្ត្រីរួមទាំងនាយករដ្ឋមន្ត្រីផងក្នុងពេលតែមួយសេចក្តីព្រាងច្បាប់នេះ ស្នើឡើងនៅក្រោយពីមានវិបត្តិជាប់យ៉ាងនយោបាយក្រោយការបោះឆ្នោតឆ្នាំ2003អរិយាពេលជាមួយឆ្នាំតកតងទៅនឹងមូលហេតុដែលព្រះអង្គមិនចុះហត្ថលេខាលើសេចក្តីព្រាងច្បាប់ធម្មនុញ្ញបន្ថែមនោះសម្តេចព្រះនរោត្តមសីហនុសរសេរនៅក្នុងគេហទំព័ររបស់ព្រះអង្គថាសេចក្តីស្នើនោះនាំមកនៅការបែកបាក់ធ្ងន់ធ្ងរចំពោះជាតិរបស់យើងខ្ញុំមិនអាចទទួលខុសត្រូវចំពោះកិច្ចការដ៏ធ្ងន់សម្បើមនេះទេមុនពេលចាកចេញពីប្រទេសកម្ពុជាន
เจ้าหัตถเลขาเลสกไดปรีฉบับนู้หรืออัดวีอาศัยเลือมเนศิการบอสสันได้รัฐธรรมนูญกัมพูชีกำหนดเอาเมียนการบอชนาวเจริญกบาลมาสินดับนวมคณะกรรมการรัฐสภาหนึ่งประธานรัฐสภาในตอนหลายปีการบอชนาวเจริญกบาลมาสินดับนวมกระทรวงนั่งคณะรัฐมนตรีปัจจัยลุงยุรัฐมนตรีคนสายในปีนู้ภัยคลายดำเนินเรียกคณะปะคนสินไป นั่งดำเนินเรื่องคณะปะประชิดจนกัมพูชีมูจำนวนมันบอชนาวต์เอาลูกทวีจีนยุโรปมันไตรบรรโตเตียนโดยชนะตึบลูกมุงคอมจัดถวยฉบับธรรมนูญบรรทัยและไม่เอาไอ้บานกาบอชนาวจีกันจ๊อบหรือขนมเปรตแต่มวยเนี่ยไปเพี้ยมูจำนวนรวมแต่ลูกบรรดาศกตุยพ้องนอเปียนุบานห้าฉบับธรรมนูญบรรทัยนุถ้าจีการรวมรวมรัฐธรรมนูญอย่างทุนโง่ตัวจีปะปัวละไว้ก็มันถวายได้เอาใจบ่มนองระบอบลูกบานสำเร็จ ไทยคลายแปรมาขสัตย์กัมพูชีมันลายแปรหอเลขาตัวสกอลสันติสัญญาบ่มปุยบนไทม์ในปีพรมแดนกัมพูชีเวียดนามฉน้ำปีปอนปรัมในทั้งปีบาปรมปีคลายตัวลาฉน้ำปีปอนปรัมลูกนิยุรัฐมนตรีคนแสนกลุ่มเรียมรุมเลี้ยงเรจีนิยมจำนวนมกวิ่งในระบบสาธารณรัฐตัวจีอย่างนากระดอยจ๊อบบัวรักหลังลูกนิยุรัฐมนตรีคนแสน ถ้าโดยจีเมนจะรัฐลายสนูรสายรอดยุทธเนกาบอชนาวมาดองมาดองขนมปั้มอำนาจกันลองหมกนี้ที่มันได้เคยลูกคนสายจึงหมกโจรวมขนมเวติกาบ้ากออยเมียนกาสูตรดิ่งดาวจีมวยปะโดยใจหนุ่มตีในขนมรสเพียก็โดยชนะได้
ลูกนายยุรัฐมนตรีหุ่นเซนเตอร์นิเจย์เอาดำเนินคริสต์นัดประมาณ5 โมงอภิปรายหาพรมแดนกัมพูชีเวียดนามปนใต้ฮามซัวตู้จีอย่างนักดอยจ๊อบวกกับเล็กๆคณะมวยทิศระบบลูกนายยุรัฐมนตรีหุ่นเซนคือการเอากระสอบมนุษย์นายมีแผลกระไดเพียบจมูกลูกว่าตู้จีปุ่กเกี่ยวกับกระเพาะอย่างนักดอยจ๊อบ ประวัติวิตูในประวัติศาสตร์กัมพูชาลบในวิชานเลอร์อ่างทางนรับนาลูกในยุครัฐมนตรีฮุนเซนเนื้อมีนจีวัตกัมพูชาขมิ้นเต๋กาบอชนาวดอยเสรีตรำเต้าหนึ่งยุติทวานูขยมจีวิตาอาซีเสรีพนมเปิง